នាងសុកស្រីនាងគឺជាតារាចម្រៀងដ៏មានប្រជាប្រិយភាពនិងមានសម្រស់ស្រស់ស្អាតពីធម្មជាតិហើយនាងក៏ត្រូវបានមហាជនសរសើរថាជាតារាចម្រៀងស្រីដែលមានអត្តចរិតស្លូតបូតនិងសុភាពរាបសារបើទោះបីជានាងសុកស្រីនាងឆ្លងកាត់ការផ្លាស់ប្ដូរផលិតកម្មចម្រៀងច្រើនក៏ដោយក៏តារាចម្រៀងស្រីរូបនេះនៅតែរក្សាបានប្រជាប្រិយភាពមិនផ្លាស់ប្ដូរឬធ្លាក់ចុះឡើយក្រោយពីបាក់បែកស្នេហាជាយូរឆ្នាំហើយ អ្នកនាងសុកស្រីនាងរស់នៅក្នុងភាពស្ងៀមស្ងាត់មិនសូវមានសកម្មភាពអ្វីក្រៅពីច្រៀងដែលជាការងារដ៏ចម្បងប៉ុណ្ណោះអ្នកនាងសុកស្រីនាងកើតនៅថ្ងៃទី10ខែតុលាឆ្នាំ1975នៅភាគពីយប់នៃផ្ទៃប្រទេសកម្ពុជាគឺក្នុងខេត្តបន្ទាយមានជ័យធ្លាប់បានរៀបការម្ដងក្នុងឆ្នាំ2010និងត្រូវបានលែងលះគ្នាទៅវិញនៅឆ្នាំបន្ទាប់សុកស្រីនាងបានបង្ហាញខ្លួនលើវិថីសិល្បៈចម្រៀងនៅក្នុងឆ្នាំ2005ក្នុងផលិតកម្ម K
ស្រីមួយរូបដែលផ្ដើមប្រឡូកសិល្បៈភ្លាមល្បីភ្លាមបទចម្រៀងដំបូងរបស់នាងដូចជារាត្រីនឹកបងនិងបទភ្លឺឡើងបាត់ស្នេហ៍ក្នុងឆ្នាំ2007ខ្សែភាពយន្តដ៏ល្បីមួយរឿងគឺមានឈ្មោះថាកូនប្រសាស្រីដែលបានចាក់ផ្សាយនៅទូរទស្សន៍ CDN អមដោយបទចម្រៀងដែលមានចំណងជើងថាកូនប្រសាស្រីនិងច្រៀងដោយកញ្ញាសុកស្រីនាងពេលនោះក៏បានទទួលភាពល្បីល្បាញទូទាំងប្រទេសកម្ពុជាទៀតផងក្រោយមកក៏បានចូលរួមសម្ដែងជាតួឯកក្នុងខ្សែភាពយន្តរបស់ផលិតកម្ម KH Production ក្នុងរឿងនិស្ស័យស្លាប់រស់នៅឆ្នាំ2007យើងនឹងចាំបានថានៅក្នុងឆ្នាំ2010ផលិតកម្ម KH ត្រូវបានបិទទ្វារដោយសារស្ថានភាពសេដ្ឋកិច្ចនិងការលួចចម្លងនៅពេលនោះផងការបិទទ្វារផលិតកម្មនេះបានធ្វើឲ្យបាត់សំឡេងសុកស្រីនាងពីវិស័យចម្រៀងមួយរយៈខ្លីនៅក្នុងឆ្នាំ2011ក្នុងផលិតកម្ម Big Man បានលើសំឡេងចម្រៀងសុកស្រីនាងជាថ្មីម្ដងទៀតមួយឆ្នាំក្នុងផលិតកម្មនេះសុកស្រីនាងបានបន្សល់ទុកបទចម្រៀងប្រហែលជាង10បទនៅពេលនោះមានដូចជាបទបែកគ្នាល្អជាងជាដើមនៅជាមួយផលិតកម្ម Big Man បានមួយឆ្នាំសុកស្រីនាងក៏ត្រូវបានចេញពីផលិតកម្ម Big Man ដោយបានចុះកុងត្រាជាមួយផលិតកម្មថ្មីគឺផលិតកម្ម Sunday ក្នុងរយៈពេល5ឆ្នាំអំឡុងពេលនោះសុកស្រីនាងបានទទួលការងារយ៉ាងច្រើនហើយអាល់ប៊ុមដំបូងដែលទទួលបានការចាប់អារម្មណ៍ខ្លាំងលើសពីការរំពឹងទុកនោះគឺមានដូចជាបទ1លានហេតផលអោបអូនឲ្យយូរជាងនេះបានទេនិងផ្ញើស្នាមញញឹមឲ្យអ្នកថ្មីបងរយៈពេល5ឆ្នាំក្នុងផលិតកម្ម Sunday សុកស្រីនាងបានបន្សល់ស្នាដៃភាពយន្តមួយរឿងទៀតគឺរឿងវិញ្ញាណបិសាចជញ្ជក់ឈាមនិងមរតកសម្លេងជាច្រើនបទក្នុងផលិតកម្មមួយនេះមកដល់ឆ្នាំ2017ដោយចប់កុងត្រាជាមួយផលិតកម្ម Sunday សុកស្រីនាងក៏បានឈានជើងចូលផលិតកម្មហងមាសដែលជាត្រណមថ្មីដ៏ប្រកួតប្រជែងរបស់តារាចម្រៀងដូចគ្នាតាមរយៈបទ Hot Tea ស្រឡាញ់គេម្នាក់ឯងមនុស្សមានពឹសរួមទាំងបទចម្រៀងជាច្រើនបទទៀតក្រៅពីស្នាដៃបទចម្រៀងក្នុងផលិតកម្មហងមាសសុកស្រីនាងក៏ត្រូវបានអ្នកគ្រប់គ្រងផលិតកម្មជ្រើសរើសឲ្យសម្ដែងជាតួក្នុងរឿងរាជនីភូមិគ្រឹះដោយសម្ដែងជាមួយតួឯកប្រុសលោកណូប៉ៃរិតជារឿងដែលចាក់បញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ហងមាសក្នុងឆ្នាំ2019កន្លងទៅនេះផងដែរអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអ្នកនាងសុកស្រីនាងមិនសូវមានបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍ដោយតារាចម្រៀងរួមទ្រនំផ្សេងទៀតឡើយចំពោះទេពកោសលនិងបទពិសោធន៍ក្នុងវិស័យសិល្បៈចម្រៀងរយៈពេលជាង10ឆ្នាំនេះត្រូវបានម្ចាស់កម្មវិធីអន្តរជាតិ Cambodia Idol Junior ជ្រើសរើសអ្នកនាងសុកស្រីនាងរួមជាមួយលោកព្រាបសវ័តនិងលោកឈុនសវណ្ណរាជធ្វើជាគ្រូបង្វឹកនិងជាគណៈកម្មការក្នុងកម្មវិធីលំដាប់ពិភពលោកមួយនេះដែលរៀបចំដោយស្ថានីយ៍ទូរទស្សន៍ហងមាសនាឆ្នាំ2019កន្លងទៅអំពីជីវិតស្នេហានរណាក៏បានដឹងដែរថាសុកស្រីនាងជាស្ត្រីមេម៉ាយទាំងវ័យក្មេងដែលកើតឡើងពីការមិនចុះសម្រុងគ្នារវាងអតីតស្វាមីនាងគឺលោកស៊ីសុវត្ថិដែលជាអតីតអ្នកចម្រៀងរួមទ្រនំក្នុងផលិតកម្ម KH Productionយើងនៅចាំបានថាអ្នកទាំងពីរបានចូលរួមការកាលពីថ្ងៃទី27ខែមីនាឆ្នាំ2010ក្រោយពីមង្គលការហើយអ្នកទាំងពីរហាក់មានសុភមង្គលណាស់ដោយរស់នៅក្នុងភាពហ៊ឺហាជាមួយការលេចឮថាឪពុកក្មេកចង់ចែកដើមទុនឲ្យធ្វើចំនួនទៀតផងតែអ្វីទាំងនេះបានតែរយៈពេលខ្លីក៏ស្រាប់តែកើតមានចំនួនដោយការរស់នៅមិនចុះសម្រុងគ្នាព្រោះរឿងប្រច័ណ្ឌคล้ายជារឿងស្វាមីប្រកាន់ភរិយាប្រកែកធ្វើឲ្យគ្រួសារថ្មីថ្មោងមួយនេះបានចែកផ្លូវគ្នារៀងរៀងខ្លួននៅឆ្នាំ2012ក្រោយមកសុកស្រីនាងសុកចិត្តរស់នៅមានឈ្មោះជាស្រីមេម៉ាយទាំងវ័យក្មេងដើម្បីបង្ហាញពីភាពស្មោះត្រង់រហូតដល់សពថ្ងៃក្នុងជីវិតជាតារាចម្រៀងដ៏ជោគជ័យនិងមានកេរ្តិ៍ឈ្មោះតែបែរជាបរាជ័យរឿងស្នេហា
ដែលបានបង្ហាញពីភាពស្រស់ស្អាតនិងភាពរឹងមាំរបស់នាងដែលមានម៉ាយវ័យក្មេងសុខស្រីនាងហាក់បីដូចជារស់នៅក្នុងជីវិតស្ងប់ស្ងៀមពុំមានសកម្មភាពអ្វីលេចធ្លោឬប្រកួតប្រជែងក្នុងវិស័យចំនួនដោយតារាដទៃទៀតឡើយតែសម្រស់និងភាពស្រគត់ស្រគំរបស់នាងត្រូវបានមានការតាក់ទាញផ្នែកធនធានគារដោយបានអញ្ជើញនាងធ្វើជាតំណាងធនធានគារ ឌីជីប៊ីជាមួយនឹងកម្ពុជារាជចម្រៀងប្រុសលោកព្រាបសវັດកាលពីថ្ងៃទី8មិថុនាឆ្នាំ2020គ្មានអ្វីដែលចម្លែកនោះទេដែលអ្នកគ្រប់គ្រងចង់ដឹងពីស្របសម្បត្តិទំលាប់នៃការរស់នៅនិងចំណូលចិត្តនៃអ្នកជោគជ័យក៏ដូចជាអាយដលរបស់ខ្លួនចូលចិត្តថាមានអ្វីខ្លះពីព្រោះថានេះជាចំណុចពិសេសនាសម័យកាលថ្មីនេះតាមការស្វែងរកបានឲ្យដឹងខ្លះៗថាអ្នកនាងសុកសេរីនាង មានបរិយាមួយកន្លែងក្នុងបរិយាសម្បត្តិមានហេញដែលមានតម្លៃខ្ពស់គួរសមចំណាយរថយន្តផ្ទាល់ខ្លួនមានរថយន្តតូយូតាស៊ីណាដែលមានតម្លៃចិត្តដប់ម៉ឺនដុល្លារដោយឡែកយើងអាចសន្និដ្ឋានបានថានាងអាចនៅមានអចលនទ្រព្យនិងគ្រឿងអលង្ការផ្សេងទៀតចំពោះទម្លាប់សុខស្រីនាងមិនសូវលេងសម្លៀកបំពាក់សិចស៊ីនិយមភាពស្រគត់ស្រគំទាំងម៉ូតសក់និយមលេងអាយជីដែលមានអ្នកហ្វូឡូ500K និងការផុសរូបភាពមិនមានរូបសិចស៊ីនិងបង្អួតទ្រព្យសម្បត្ត
sốt tràn chiêng pi lít trong một ngày. Châu chật bọc ra hôm, miền tùm lọp rù rì chỉ mùi krom ca nghĩa nâng nẹ còm trồ.